្រជុំរឿងព្រេងខ្មែរភាគ1រឿងស្រីកងោកមាសដើមឡើយមានបារម្ភម្នាក់បានទទួលបណ្ដាំពីឪពុកប្រដៅថាកុំឲ្យយកស្រីប្តីលែងនិងស្រីសៅកែឲ្យយកតែស្រីក្រមុំព្រំប្រជារីនិងមេម៉ាយប្តីស្នាប់ធ្វើជាប្រពន្ធហើយកុំឲ្យយកខ្លានិងមនុស្សគ្រប់3តែមិនដូច្នោះបារម្ភនោះបានយកស្រីទាំង4នាក់នោះធ្វើជាប្រពន្ធនឹងយកមនុស្សគ្រូ3ជាខ្លាដើម្បីលបងមើលថ្ងៃមួយកងោកមាសរបស់ស្ដាច់ទៅរកស៊ីក្បែរផ្ទះបារោះនោះឯបារោះនោះគិតពីសោតមើលក៏ចាប់កងោកមាសនោះយកទៅចងលាក់ទុកក្នុងទ្រុងមួយហើយដាក់ចំណីបាយទឹកឲ្យកងោកនោះស៊ីរួចបារោះយកមន់គោកមួយទៅកាប់ធ្វើម្ហូបបរិភោគពេលនឹងបរិភោគបារោះនោះបានយកប្រពន្ធទាំង4និងខ្លានោះទៅបរិភោគទាំងអស់គ្នាកំពុងតែស៊ីក៏ធ្វើជាភ្លក់និយាយថានេះគឺជាសាច់កងោកមាសស្ដាច់ដែលអញបានលួចកាប់យកមកស៊ីក្រៅពីនោះដល់បាត់កងោកស្ដាច់ក៏ឲ្យប៉ៅកងសួររកកងោកនោះនាងស្រីប្តីលែងនិងនាងស្រីសើកែនិយាយទៅនាងក្រមុំនិងនាងប្តីស្នាប់ថាឲ្យប្រាប់ទៅពួកអ្នកប៉ៅកងទៅថាប្តីយើងបានលួចកាប់កងោករបស់ស្ដាច់យកសាច់ស៊ីកុំទៅជួយបិទបាំងថ្មីឲ្យវិងាប់ទៅចោះព្រោះវាធ្វើបាបពីជាយើងខ្លាំងណាស់ស្រីក្រមុំនិងស្រីប្តីស្នាប់អង្វរទៅវិញថាកុំធ្វើបាបប្តីរបស់ខ្លួនដូច្នោះមិនល្អទេស្រីសើកែនិងស្រីប្តីលែងថាទោះបីនាងឯងមិនចូលគំនិតនឹងយើងក៏គង់តែយើងប្តឹងអ្នកប៉ាវកងដែរថាហើយស្រីទាំងពីរអ្នកនោះប្តឹងអ្នកប៉ាវកងតាមដំណើរថាប្តីខ្លួនលួចកងោតស្ដាច់យកសាច់ស៊ីក្រំតែលឺដូច្នោះភ្លាមអ្នកប៉ៅកូនក៏ចាប់យកបរោះនោះទៅថ្វាយស្ដាច់ទូតាមដំណើរស្ដាច់ឲ្យនាំបរោះនោះទៅពិឃាតលុះនាំទៅដល់មាត់ទ្វារវាំងអ្នកចាំទ្វារពំប្រងបើកទ្វារសួរថាអ្នកនាំមនុស្សទោះនេះមកតើបានជំនុំជម្រះហើយឬនៅហើយបាននិយាយរឿងមួយប្រាប់អ្នកនាំថាកាលនោះមានសេដ្ឋីម្នាក់ចិញ្ចឹមឆ្កែ500វេលាយប់មួយមានចៅជីកអ៊ំម៉ងចូលទៅលួចយកទ្រព្យសម្បត្តិរបស់សេដ្ឋីនោះហើយចូលទៅក្នុងអ៊ំម៉ងវិញទាំងអស់ឆ្កែរបស់សេដ្ឋីដឹងបាននាំគ្នាវាទៅខំចៅក្នុងអ៊ំម៉ងនោះស្លាប់ទាំងអស់លុះព្រឹកឡើងមហាសេដ្ឋីឃើញបាត់ទ្រព្យសម្បត្តិដូច្នោះនឹកខឹងនឹងឆ្កែថាមិនចេះចាំរបស់ក៏ឲ្យគេសម្លាប់ឆ្កែទាំងនោះចៅអស់ទៅលុះធំអាសោចមកចៅឡើងទៅមើលឃើញចៅស្លាប់ដូច្នោះក៏នឹកស្ដាយក្រោយកំពុងតែនិយាយឃើញបំរើស្ដាច់ដែលទ្រង់ព្រះរាជបញ្ជាឲ្យទៅយកបរោះនោះមកជំនុំជម្រះវិញលុះស្ដាច់សួរបរោះនោះពីរឿងសម្លាប់កងោកមាសបរោះនោះក្រាបទូលថាកងោកនោះទូលព្រះបង្គំពុំបានសម្លាប់ទេគឺបានຕົកនៅកន្លែងមួយតែល្អឯសត្វដែលទូលព្រះបង្គំជាខ្ញុំសម្លាប់ទទួលបរិជ្ជទាននោះគឺមន់កោកទេស្ដាច់ទ្រង់ឲ្យទៅយកកងោកមកវិញហើយទ្រង់លើកលែងទោសបរោះនោះឯស្រីទាំងពីរនាក់ដែលប្តឹងពីបរោះជាប្តីថាសម្លាប់កងោកនោះត្រូវបរោះជាប្តីនោះលែងចោលទៅគំនិតសម្រាប់អប់រំពិចារណានៅក្នុងរឿងចង់ដឹងផលពិតត្រូវពិនិត្យរកហេតុ